នាំមកជូនលោកអ្នកដែរបាកាស៊ូហ្គាស៊ីមានជាតិស្ករ 100% ដែលអ្នកជំនាញទឹកនោមផ្អែមក៏អាចពេញកម្លាំងបានហានីលេមិនផ្សំពីទឹកក្រូចឆ្មារស្រស់និងទឹកឃ្មុំធម្មជាតិ 100% ហានីលេមិនអត្ថប្រយោជន៍អស្ចារ្យពីទឹកឃ្មុំអូឡាទេភេសជ្ជៈនៃសម្រស់និងសុខភាពទំនឹកឃើញណាស់ម៉ាយ៉ាជួយកាន់តិចហេយ៉ាងម៉េចដែរអាម៉ៃច្បាស់នៅប៉ុណ្ណឹងច្បាស់ហើយបងអីដេកអត់លក់មកយប់ហ្នឹងឯងគិតព្រោះជាងយើងឆ្នាំវាលាស្អាតអាចខ្លាចក្មេងៗវាយកឆ្នាំស្អីមកគូអញ្ញាញ៉ៃវាខូចជាងតែយើងបាទបងបាទអញ្ចឹងហើយយើងដាក់បំរាមកហើយហាមសរសេរលើជញ្ជាំងតែគេយកសំដឹកឲ្យល្អឯងតែណែទុកឆ្នាំបាទបងទៅផឹកកាហ្វេមិនអញបាទបងឆ្លាតឃើញទេសើវ៉ៃចេះនឹកឃើញទៀតគេណាលេងហើយគិតគិតម្លេះម្លេះនេះមិនចូលរៀនឋានជុំនេះនឿវាស្អីអញ្ចឹងអញ្ចឹងអីវ៉ាន់នេះដាក់វិញម្ដងមើលឲ្យរៀងញ៉ាណាំអញចេះអញបានរៀនណែតើអញមិនបានរៀនណាដាក់វិញដងមើចំអាយខំដេកគិតមកយប់មកចាញ់ពាកហ្នឹងគឺចុះអានេះប្រហែលដេកពីយប់ម៉ងបានវាឃើញពាកហ្នឹងសរសេរត្រូវរបស់វាវិញហាមគេសរសេរខ្លួនឯងធ្វើអីអូនកើតនេះមានលុបចាញ់ទាំងអស់បណ្ដោយតែប៉ុណ្ណេះរួយរាល់ហើយហើយហោះតែគិតធ្វើអីទៀតសិនបាកាស៊ូហ្គាស៊ីមានជាតិស្ករ 100% ដែលអ្នកជំនាញទឹកនោមផ្អែមក៏អាចពេញកម្លាំងបាន
Honey Lemon ផ្សំពីទឹកក្រូចឆ្មារស្រស់និងទឹកឃ្មុំធម្មជាតិ 100% Honey Lemon អត្ថប្រយោជន៍អស្ចារ្យពីទឹកឃ្មុំ Olate ភេសជ្ជៈនៃសម្រស់និងសុខភាពប្រវែងម៉ែហាញ៉ាំបាកាមួយសិនបាកាជំនួយស្មារតីក្នុងការចងចាំបំបត្តិភាពនឿយហត់និងភាពស្មុគស្មាញ Action អូយអកំបានណាញ៉ាំបាកាមួយសិនទៅបាកាជំនួយរាងកាយនិងខួរក្បាលធ្វើឲ្យរាងកាយមុំមុនកម្លាំងខ្លាំងក្លាបាកាសម្បូរសារធាតុតូរីនរ៉ូយ៉ាជែលលីនិងយិនសិនលេខ1ពីប្រទេសកូរ៉េបាកាលើកពិភពជាហុំកម្លាំង